ហាអារម្មណ៍ស្នេហាមិនប្រកបថាស្រួលដោយគិតពេលខ្លះក៏បានស្កប់ស្កល់ពេលខ្លះប្រែជាខកចិត្តមកទូកបិទខ្ញុំខកចិត្តច្រើនលើលោកពីមកសុបិនមិនមុនមួយមកមកពីមុនសុបងមិននេះមកជាមិនតោះមួយបាត់បាត់អស់ដៃក៏ប្របឹកបាត់ជ្រមកដល់រំខានបាត់វិញពីនំស្ទឹកស្នាមក្នុងខ្លួនប្រាណអូនអោបងពីក្រោយអងអាយបងតិចតិចហើយខ្សឹបថាបើសិនជារូបបងមានបញ្ហាយើងអាចនិយាយគ្នាតែការសន្ទនាត្រូវបានបញ្ចប់ដោយភាពស្ងប់ស្ងាត់ធ្វើបែបណាអោយបងមានអារម្មណ៍ចាក់ដុតដូចមុនពេលដែលអូនរុករធ្វើអោយបងខឹងពេលនេះទោះចង់ធ្វើអ្វីបងហាក់ធ្វើមិនដឹងព្រោះបងតែមានប្រលឹងផ្សារភ្ជាប់នឹងអូនហើយធ្វើបែបណាឲ្យបងនិយាយច្រើនដាក់អូនដូចមុនតែវិការទន់ភ្លន់ដែលព្រោះបងបណ្ដោះអារម្មណ៍សន្ទនារៀបរាប់កាលកន្លងអនាគតអូននឹងបងក្រោយរៀបការអារម្មណ៍អារម្មណ៍អូនក្រន់ចង់បានអារម្មណ៍អារម្មណ៍ដូចតើស្ងប់ស្ងាត់របៀបនេះបងអើយបងចេះធ្វើបាបនោះស្រីស្ទើរខ្លាំងណាស់ជន់ឈីមានអត់ខ្លាំងខ្លាំងចាក់ទុកមានដូចកញ្ជាប្រហែលបងអាចយកឈ្នះចិត្តស្នេហ៍នាងបានទុកវេលាខ្លះមុនអូនជម្រះបញ្ជីបងតែពេលបងនោះមិនមែនឲ្យបងចង់ពីអូនទេចង់ទាមទារស្នេហានេះក្រឡប់មកយកចិត្តគ្នាយើងជឿតែជាមួយគ្នាតែជារហូតបាបដល់ពេលនោះបងប្រែផ្ទុំកំហឹងសុំបែកគ្នាគ្មានផ្លូវអូនដោះលែងបងទេតែមិនទាន់បានទេបងត្រូវតែឆ្លើយតបនឹងអូនសិនអូនចង់សួរថាធ្វើបែបណាឲ្យបងនិយាយច្រើនដាក់អូនដូចមុនតែវិការទន់ភ្លន់នេះគឺដងដងចង់និយាយហាក់ដូចជាមិនខ្វល់ព្រោះបងលែងមានអារម្មណ៍សាប់ជាប់នឹងអូនហើយធ្វើបែបណាឲ្យបងនិយាយច្រើនដាក់អូនដូចមុនតែវិការទន់ភ្លន់ដែលព្រោះ